ញុំចង់ជួអង្គទៅក្នុងពេលតែខាងមួយខាងគាត់ចេះដីជីវរដ្ឋហើយចេះដីឆ្នាំណាហើយគាត់ថាគាត់សន្យាសងពីណាអញ្ចឹងណាគេឲ្យយើងពុះចាំទៅអត់ធ្វើពីអត់ឲ្យដីឥឡូវខ្ញុំសូមបន្តពីឥឡូវនេះទៅចុះខ្ញុំនឹងលោក